ពិតពិតស្អាតស្អាតហើយធម្មជាតិស្អាតស្អាតស្រស់ស្រកាតែម្ដងបាទខ្យល់ជំនួសពីទន្លេមកបាទនោះហើយភ្នំនោះយើងអើទៅឃើញភ្នំទុយមួយខាងទៅភ្នំខាងខាងកែវបាទទីនេះយើងមានភ្នំឆ្លងឆ្លងទៅអញ្ចឹងចូលទស្សនាជាមួយឆ្នាំជើវិធីជំទាស់គ្នាបាទអរគុណបងទីនេះចូលទស្សនាបាទម៉ាស៊ីនកុំព្យូទ័របងណាសាឡាងគេតែប៉ុណ្្នឹងណាមិនសាឡាងដោគេម្នាក់2500អានេះមកយើងដាក់ឡានបានតែមួយគ្រឿងទេខ្ញុំមកណាដាក់បានមួយគ្រឿងហើយម៉ូតូ45អូម៉ូតូ45តាយើងថ្ងៃនេះយើងដាក់ម៉ូតូទេនេះទីតាំងរបស់គាត់ទេនេះមែនមែនទេមែនអានេះមេតិចមេបងណាអូខេនេះអានេះគេហៅកំពង់ច្រឡងនេះគេពូស្វៀនចិត្តពូតែកំពង់ច្រឡងនេះគេជ្រៃភ្នំជ្រៃធំភ្នំដាវណាអូខេអានេះយើងឆ្លងពីជ្រៃធំទៅភ្នំដាវណាចេញដំណើរទៅអើយអត់ទៅខាងនោះភ្នំដាដាព្រំដាអានេះកំពុងចឡងបែបជនបទបែបជនបទឆ្លងទន្លេដែរហ្នឹងខ្លាំងដែរ5-10នាទីតែនេះចាំមើលប្រហែលនាទីមើលយូយូមកលេងតាមជនបទម្ដងមើលខ្យល់អាកាសល្អដល់អាកាសនិយាយមិនបានស្ដាប់មិនឮមកនេះហ្នឹងកំពុងច្រឡងគេនេះយេ10ទៅ15នាទីហើយឥឡូវជិតដល់ហើយណាភ្នំនៅឃើញឆ្ងាយដែរនៅខាងក្រៅនេះភ្នំជិតដល់ហើយប្រហែលជា3គីឡូដែរហើយសម្រាប់ធ្វើការឆ្លងម្ដងគឺ10ប្រាក់2500លុយខ្មែរសម្រាប់មនុស្សម្នាក់បាទThank you.
ៃបឹងមិនមែនទៅទន្លេតែនេះបឹងមានថ្ងៃលេចតិចតួចយើងធ្វើដំណើរអស់រយៈពេលប្រហែលជា20នាទីជាងហើយហើយដល់ទៅដល់ភ្នំនេះប្រហែលជាសល់1គីឡូជាងទីបានដល់ភ្នំអញ្ចឹងក្នុងរយៈពេលប្រើចម្ងាយនេះប្រហែលជាកន្លះម៉ោងជាងដែរបាទវាឆ្ងាយហើយម្យ៉ាងអាចថាឧបករណ៍យើងទៅទុកចម្លងរបស់យើងហ្នឹងក៏តូចផងដែរមិនមែនជាធំដែរតែអញ្ចឹងមុខសំនឹងខ្យល់រលករបស់ផងបាទអញ្ចឹងល្បឿនវាមិនបានលឿនទេបាទអញ្ចឹងបងប្អូនដែលចូលទស្សនាអាចមកទីនេះលេងបានខាងប្រាសាទភ្នំដាហ្នឹងហើយប្រាសាទភ្នំដាខាងមុខហ្នឹងហើយបងទីនេះយើងអាចឡើងលើភ្នំបន្តិចហើយយើងថតទេសភាពពីលើភ្នំមកវិញទៅប្រាសាទខ្លះខ្លះហើយយើងចុះមកវិញតែម្ដងហើយយើងធ្វើដំណើរបោកមកកន្លែងយើងវិញបាទមកទីតាំងចាស់យើងវិញបាទនេះថតទេសភាពជូនបងប្អូនទស្សនាទីបឹងបាទមានទូកមួយចំនួនក៏រកត្រីដែរបាទក៏រកនេសាទនេសាទត្រីបាទមិនខ្ញុំថតជូនបងប្អូនទស្សនាមួយហើយតែមកប្រមនេះវិញបើសិនជាខែប្រាំងគឺអត់មានទឹកធំយ៉ាងទេនេះបើសិនតែខែវស្សាមានទឹកធំបាទបើខែប្រាំងគឺយើងអាចធ្វើស្រែធ្វើចម្ការបានអញ្ចឹងចូលទស្សនាជាមួយ Channel នៅធ្វើពិធីដូចទៅបងប្អូនបាទតែយើងលឺខ្យល់ហើយបងប្អូនមិនសូវលឺច្បាស់ហើយតែលឺខ្យល់បាទអញ្ចឹងបងប្អូនអាចទស្សនាទិដ្ឋភាពយ៉ាងស្រង់ដូចទៅបាទតាមឈើបាទតាមរាំងមកទៅតាម100ម៉ែត្រទៀតដល់ហើយទៅយ៉ាងនេះអេមែនទៅយកឡើងហ៎ចុះដល់ហើយ300ម៉ែត្រទៀតហើយយើងចូលតាមបលាយហ្នឹងណាដូចបលាយអញ្ចឹងតាម100ម៉ែត្រទៀតណានេះគោកណែបើឃើញតែគោកណែនេះដូចបលាយទឹកគេណាគូក៏អាចដើរបានប៉ុន្តែយើងដើរកើតព្រោះមានទឹកខ្លះៗដែរវាស្រែ
ឥសៀលហើយម៉ោង6ហើយដៃហើយចឹងនេះដៃផេទីទុកហេសាគេទុកហេសាគេបាទអេតាទឹកមិនធម្មតាដែរបែកពីដៃទន្លេមកណាបាទដៃហ្នឹងទៅខាងទន្លេបាទបែកដៃទន្លេបាទអូនេះទៅដៃទន្លេគេណាដៃព្រែកដៃព្រែកដៃទន្លេមកគេណាធំដែរចឹងបានទឹកហ្នឹងហូរទៅធំបាទអូឥឡូវយើងដល់កំពង់ចឡងដល់កំពង់ចឡងគេបាទបាទយើងត្រូវដើរទៅទៀតដើរទៅទៀតទៅមើលរកមើលភ្នំមើលឥឡូវរសៀលហើយម៉ោង6ឈៀងហើយចាំតោះផ្លឹបអូដល់ហើយផ្លឹបដល់ហើយកំពុងចឡង